យើងចង់ឈានទៅដល់ដើរតួនាទីកាន់តែខ្លាំងនៅក្នុងតំបន់និងនៅលើពិភពលោកមិញចូលមកយើងមើលនៅលើផែនទីនៅចន្លោះយើងមានឡាំច្បាងមានកែម៉ាប់ហើយយើងនៅកណ្ដាលបើយើងប្រៀបធៀបពីផែសិង្ហបុរីពីផែអីយើងក៏មានទីតាំងចិត្តមួយចំនួនប៉ុន្តែបច្ចុប្បន្ននេះដោយសារផែយើងវិរៈបច្ចុប្បន្ននេះយើង11ម៉ែត្រជាង11ម៉ែត្រកន្លះអញ្ចឹងកប៉ាល់លើពិភពលោកឥឡូវគ្រាន់តែកប៉ាល់ពីអាស៊ីប៉ាស៊ីហ្វិកដូចចូលបានតែ 45% សល់ប្រហែលទៀតត្រូវបើចង់មកកម្ពុជាតលតែផ្ទេរនៅសិង្ហបុរីឬផ្ទេរនៅថៃបានដឹកមកបន្ថែមអញ្ចឹងអត់មានពីណាមកត្រង់ទេបើសិនជាចូលមកចូលបង្កើតបាទដឹកជញ្ជូនក៏ថ្លៃព្រោះត្រូវដឹកមកកម្ពុជាត្រូវ2តង់អាធំលើហ្នឹងត្រូវផ្ទេរកប៉ាល់ដឹកមកទៀតបាទអញ្ចឹងបាននៅក្នុងរយៈពេលពីខ្ញុំជួបជាមួយអាដាមគីស៊ីដារហូតមកដល់នេះយើងធ្វើបានអីខ្លះខ្ញុំជួបគាត់ថ្ងៃ18ខែ12ឆ្នាំ2023ត្រឡប់មកបាន4ថ្ងៃខ្ញុំមកទីនេះដើម្បីបុកគ្រឹះពង្រីកចំណតផែជំហានមួយដែលបានចរចាតាំងពីអាណត្តិពុនបាទជំហានមួយនេះគឺយើងជំរុញជម្រៅរហូតដល់14ម៉ែត្រកន្លះ14ម៉ែត្រកន្លះនេះអាចឲ្យនាវា 60000 តោនក្រោយពីធ្វើហើយកប៉ាល់ពីតំបន់ប៉ាស៊ីហ្វិកអាចចូលមក 93% ឥឡូវទៅ 43% កន្លះ 50% ទៀតនឹងចូលមកថែមចូលនេះបាទជំហានទី2ជំហានទី1នេះក្រុងបញ្ចប់2027ជំហានទី2គឺយើងក្រុងធ្វើហើយចប់2029គឺកាយបន្ថែមរហូតដល់16ម៉ែត្រកន្លះហើយផែថ្មី400ម៉ែត្របាទផែទី1ទី2ទី3អញ្ចឹង400ម៉ែត្រហើយនឹង16ម៉ែត្រកន្លះនេះអាចឲ្យកប៉ាល់មកពី Indo-Pacific ចូលបាន 95% ចូលនៅក្នុងយើងអញ្ចឹងឆ្នាំ2029កប៉ាល់កាន់តែច្រើនចូលមកទៀតបងប្អូននៅអាចហត់កាន់តែច្រើនជំហានទី3ដែលក្រុងបញ្ចប់នៅឆ្នាំ2030នោះយើងធ្វើជីកទៅដល់17ម៉ែត្រកន្លះហើយ17ម៉ែត្រកន្លះនេះបានន័យថាកប៉ាល់នៅទូទាំងពិភពលោកអាចចូលមកដល់ផែខេត្តព្រះសីហនុយើងតែម្ដងបាទដោយមិនចាំបាច់ផ្ទេរផ្ទង់ពីកន្លែងណាអញ្ចឹងកាន់តែសកម្មហើយជាមួយនឹងទីតាំងភូមិសាស្ត្រអំណោយផលរបស់យើងជាយុទ្ធសាស្ត្រអាចបង្កើនចំនួននៃការដឹកជញ្ជូនកន្លែងនេះកាត់បន្ថយការចំណាយមកកម្ពុជានិងដឹកពីកម្ពុជាចេញ